សួស្តីអ្នកទាំងអស់គ្នាបើសិននេះគឺជាលើកទី1សម្រាប់អ្នកក្នុងការជិះយន្តហោះមកសហរដ្ឋអាមេរិកអញ្ចឹងកុំបារម្ភនៅក្នុងវីដេអូនេះខ្ញុំនឹងណែនាំ7ចំណុចដែលអ្នកគួរដឹងមុនពេលជិះយន្តហោះមកសហរដ្ឋអាមេរិកអញ្ចឹងតាមដានវីដេអូនេះទាំងអស់គ្នាខ្ញុំជួបពិសិដ្ឋហើយបើសិនជាអ្នកទាំងអស់គ្នាមិនទាន់បាន Subscribe Channel ខ្ញុំទេសូមចុច Subscribe ខាងក្រោមដើម្បីទទួលបានវីដេអូចំណេះដឹងថ្មីៗទាក់ទងនឹងការរស់នៅសហរដ្ឋអាមេរិកនេះអញ្ចឹងចំណុចទី1ដែលអ្នកទាំងអស់គ្នាត្រូវដឹងគឺត្រូវរៀបចំខ្លួនអញ្ចឹងយើងត្រូវរៀបចំខ្លួនឲ្យបានខ្លះយើងត្រូវច្បាស់ថា Valley របស់យើងគឺមិនលើសទម្ងន់ឡើយអញ្ចឹងយើងត្រូវឆែកជាមួយនឹង agent របស់យើងដែលយើងបានទិញសម្បត្តិជាមួយនឹងយើងត្រូវសួរគេថាតើយើងអាចយកអីបានទៅបានចំនួនប្រមាណគីឡូជាទូទៅបើអ្នកទាំងអស់គ្នាមកតាម Eva គឺអាចដាក់បាន43គីឡូទៅ46គីឡូចំពោះ Valley 2អញ្ចឹងយើងអាចចែកជា2ទៅ23គីឡូក្នុងមួយ Valley ហើយនៅក្នុង Valley នឹងទៀតតើរបស់ណាដែលយើងអាចដាក់យកមកបាននិងរបស់ណាមិនអាចយកមកបានអញ្ចឹងខ្ញុំ recommend website មួយដែលមានឈ្មោះថា tsa.gov ដែល website នេះគឺយើងអាចឆែកមើលចំពោះអីវ៉ាន់ដែលយើងអាចយកមកបាននិងមិនអាចយកមកបានអញ្ចឹងនៅក្នុង website ហ្នឹងយើងអាចវាយឈ្មោះទំនិញឬក៏សម្ភារៈដែលយើងបំរុងនឹងយកទៅហើយគេនឹងមានចេញជា listមកថាតើអីវ៉ាន់ហ្នឹងយើងអាចដាក់នៅក្នុង carry on ឬក៏នៅក្នុង check in luggage អញ្ចឹង carry on luggage ហ្នឹងឬក៏ suitcase ហ្នឹងមានន័យថាកាបូបឬក៏ valley ទូចដែលយើងអាចយួរតាមខ្លួនបានហើយដែល valley ហ្នឹងគឺយើងដាក់នៅក្នុងយន្តហោះនៅពេលយើងជិះហើយចំពោះ check in luggage វិញគឺជា valley ធំៗដែលគេដាក់នៅក្រោមកាប៊ីនរបស់យន្តហោះពីរហ្នឹងគឺវាដាច់ពីគ្នាហើយចំពោះ check in luggage វិញយើងអាចយកទៅបានពីរប្រភេទទី1កាបូបដូច backpack ដែលយើងស្ពាយតាមខ្លួនហ្នឹងអញ្ចឹងអាហ្នឹងយើងអាចដាក់ជា laptop ឬក៏គ្រឿង electronic ផ្សេងផ្សេងដែលកាបូបហ្នឹងគឺគេអត់ថ្លឹងគីឡូទេចំពោះ check in luggage មួយទៀតដែលដូចជា small suitcase ទូចទូចហ្នឹងដែលយើងយួរតែយើងរញតាមហ្នឹងអាហ្នឹងគឺគេថ្លឹងគីឡូហើយអា check in ទូចហ្នឹងគឺកុំឲ្យលើសពី10គីឡូអីសោះអញ្ចឹងយើងអាចយកបាន2 check in ហ្នឹងគឺ backpack ដែលយើងអាចដាក់នៅក្រោមកៅអីអង្គុយនៅពេលយើងចូលក្នុងយន្តហោះហើយ suitcase ដែលយើងយួរហ្នឹងគឺយើងដាក់នៅខាងលើហើយចំណុចសំខាន់ក្នុងការរៀបចំខ្លួនហ្នឹងគឺពិសេស passport លិខិតឆ្លងដែនអញ្ចឹងហ្នឹងគឺជាចំណុចទី1ដែលត្រូវដឹងបើអត់មាន passport គឺយើងមិនអាចជិះយន្តហោះបានទេហើយចំណុចទី2គឺដល់ថ្ងៃយើងឡើងយន្តហោះអញ្ចឹងនៅពេលដែលយើងឡើងយន្តហោះគឺរឿងដំបូងដែលយើងត្រូវធ្វើគឺយើងត្រូវទៅ check in អញ្ចឹងទៅ check in ហ្នឹងមានន័យថាម៉េចគឺយើងត្រូវយក valley របស់យើងហ្នឹងដើម្បីយកទៅឲ្យគេថ្លឹងអញ្ចឹងយើងអាចយកអា check in luggage ហ្នឹងយកទៅឲ្យគេថ្លឹងដើម្បីគេដាក់នៅក្រោមយន្តហោះហើយបើសិនជាអ្នកទាំងអស់គ្នាទិញសម្បត្តិពី agent ភ្នាក់ងារលក់សម្បត្តិហ្នឹងគេនឹងចេញលិខិតឲ្យយើងដើម្បីយើងទៅបើកយកសម្បត្តិយន្តហោះនៅកន្លែង check in ហ្នឹងបានអញ្ចឹងកន្លែង check in គឺជាកន្លែងដែលយើងបើកសម្បត្តិហើយនឹងជាកន្លែងទីតាំងទី1ដែលយើងថ្លឹង valley របស់យើងថាតើវាលើសគីឡូឬអត់ហើយមានសម្ភារៈអ្វីដែលគេហាមឃាត់ឬអត់អញ្ចឹងនៅពេលដែលយើង check in ហើយយើងដាក់ valley check in luggage យើងទៅឲ្យគេហើយអញ្ចឹងយើងនៅសល់តែ backpack ឬក៏ carry on luggage របស់យើងនឹងទេដែលយើងយកមកជាប់ខ្លួនព្រោះរបស់នេះគឺយើងត្រូវយកដាក់នៅក្នុងយន្តហោះអញ្ចឹងបន្ទាប់ពីយើង check in ហើយយើងកាន់ passport ហើយនឹងសំបុត្រយន្តហោះរបស់យើងនឹងដើម្បីបន្តឡើងទៅខាងលើគេហៅថា security checkpoint អញ្ចឹងកន្លែងនេះគឺគេកន្លែងដែលគេ check carry on bag របស់យើងថាតើយើងមានដាក់អីលើឬក៏ខុសច្បាប់ឬអត់អញ្ចឹងចូលទៅដល់កន្លែងទី3 security checkpoint នេះគឺគេនឹងឆែកមើល passport របស់យើងមុនហើយនឹងសំបុត្រយន្តហោះរបស់យើងតើយើងមានឯកសារត្រឹមត្រូវឬអត់នៅពេលដែលគេឆែកហើយអញ្ចឹងយើងត្រូវដាក់អីវ៉ាន់យើងអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមានអាវខាងក្រៅអាវធំខាងក្រៅហ្នឹងយើងត្រូវដោះដាក់ scan ហើយយើងត្រូវដោះស្បែកជើងដូចគ្នាហើយចំពោះខ្ញុំគ្រឿងអេឡិចត្រូនិកដូចជាទូរស័ព្ទឬក៏ power bank ក៏កាសនាឡិកាអីហ្នឹង
40កវ៉ាត់គឺខ្ញុំដោះទាំងអស់ហ្នឹងខ្ញុំដាក់ចូលក្នុង backpack របស់ខ្ញុំទាំង6ចាំដាក់ចូលក្នុង backpack ហ្នឹងទៅកុំឲ្យវាយើងពិបាកញ៉េញឲ្យច្រើនតែពេលខ្លះគេឲ្យយើងដោះគ្រឿងអេឡិចត្រូនិកដាក់ម្ដុំចឹងដូចទូរស័ព្ទដូចនាឡិកាអីអីហ្នឹងគេដាក់ម្ដុំខាងក្រៅចឹងទៅអាហ្នឹងយើងទៅដល់ហ្នឹងយើងស្ដាប់តាមការណែនាំគេទៅគេឲ្យដាក់របស់ណាទៅរបស់ណាកន្លែងណាកន្លែងណាអញ្ចឹងយើងធ្វើតាមគេទៅយើងដាក់អវ៉ាន់របស់យើងចូលក្នុងទូគេ scan នឹងហើយយើងដើរទៅម្ខាងទៀតកន្លែងដែលគេ scan ខ្លួនរបស់យើងម្ដងអញ្ចឹងយើងចូលទៅបើសិនជាអត់មានបញ្ហាអីទេគឺយើងយកអវ៉ាន់យើងហើយយើងដើរទៅទីតាំងមួយទៀតអញ្ចឹងបន្ទាប់ពីយើងឆ្លងកាត់ security checkpoint នេះហើយចូលដល់ចំណុចទី4គឺយើងត្រូវដើររក gate យន្តហោះរបស់យើងអញ្ចឹងយើងត្រូវមើលក្នុងសម្បត្តិយន្តហោះយើងទៅថាយើងទៅ gate ណា gate A gate B ឬក៏ gate C យ៉ាងទៅយើងចូលទៅដល់ gate របស់យើងទៅហើយនៅមុនពេលចូល gate ហ្នឹងគេនឹងមានភ្នាក់ងារដើម្បីឆែកសម្បត្តិយន្តហោះដើម្បីយើងចូលទៅក្នុងយន្តហោះអញ្ចឹង gate ហ្នឹងគឺជាកន្លែងដែលយើងត្រូវដើរចូលទៅក្នុងយន្តហោះរបស់យើងបើសិនជាអ្នកទាំងអស់គ្នាមិនស្គាល់ទេអញ្ចឹងយើងអាចរកមើលប៉ូលីសឬក៏អ្នកធ្វើការនៅក្នុងហ្នឹងយើងអាចសួរគេទៅយើងបង្ហាញសម្បត្តិហ្នឹងទៅគេទៅគេនឹងប្រាប់យើងថាយើងត្រូវទៅផ្លូវនេះផ្លូវនោះអញ្ចឹងរាល់ gate ទាំងអស់គឺវាមានកន្លែងអង្គុយរង់ចាំអញ្ចឹងជាទូទៅយើងត្រូវទៅឲ្យបានមុនកន្លះម៉ោងទៅ40នាទីមុនពេលដែលយន្តហោះយើងនឹងហោះចេញដំណើរទើបជាការល្អពីព្រោះយន្តហោះនៅពេលដែលគេបិទ gate ហើយគឺគេមិនឲ្យយើងចូលទេយើងទៅចាំយន្តហោះបន្ទាប់អញ្ចឹងចំពោះការជាយន្តហោះសូមទៅឲ្យបានមុននឹងកុំយឺតពេលឲ្យសោះពីព្រោះគេមិនចាំយើងទេហើយចំណុចមួយទៀតដែលខ្ញុំភ្លេចនិយាយគឺបើសិនជាអ្នកទាំងអស់គ្នាមិនចេះភាសាអង់គ្លេសតើសោះកុំភ័យពីព្រោះរាល់យន្តហោះទាំងអស់គឺគេមានកាតរបស់គេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាមិនចេះអង់គ្លេសទេត្រូវការគេនាំណែនាំពីដើមរហូតទៅដល់ចេញពីសហរដ្ឋអាមេរិកមកអញ្ចឹងយើងប្រាប់គេទៅគេនឹងឲ្យកាតមកយើង sticker ហ្នឹងយើងបិទនៅលើអាយើងទៅនៅពេលដែលភ្នាក់ងារឬក៏ខាងយន្តហោះហ្នឹងគេឃើញយើងពាក់កាតហ្នឹងគឺគេនឹងនាំយើងចូលទៅដល់កន្លែងអង្គុយតែម្ដងអញ្ចឹងយើងក៏មានការពួយបារម្ភមិនសោះនៅពេលពាក់កាតហ្នឹងគឺដូចយើង disability អញ្ចឹងគឺគេនឹងនាំយើងពីដើមរហូតដល់ចប់អញ្ចឹងយើងកុំភ័យសោះអញ្ចឹងបន្ទាប់ពីយើងរក gate យើងឃើញហើយអញ្ចឹងយើងត្រូវរងចាំឡើងយន្តហោះអញ្ចឹងដល់ម៉ោងគេនឹងហៅយើងឡើងអញ្ចឹងពេលយើងដើរចូលក្នុងមុននឹងចូលក្នុង gate ហ្នឹងគេនឹង check passport ហើយនឹងសម្បត្តិយន្តហោះយើងម្ដងទៀតដើម្បីឲ្យជាក់ច្បាស់ថាសម្បត្តិរបស់យើងគឺត្រឹមត្រូវអញ្ចឹងនៅពេលដែលគេ check ហើយយើងដើរចូលទៅក្នុងយន្តហោះអញ្ចឹងពេលដែលនៅក្នុងយន្តហោះហ្នឹងយើងត្រូវមើលថាតើយើងអង្គុយក្អីមួយណាជាទូទៅយន្តហោះគឺវាមានជួររបស់គេជួរទី1ទី2អញ្ចឹងទៅយើងត្រូវមើលថាតើយើងអង្គុយនៅជួរលេខប៉ុន្មានហើយនៅក្នុងមួយជួរហ្នឹងវាមានលេខកៅអីទៀត A B ឬ C អញ្ចឹងយើងត្រូវមើលថាឧទាហរណ៍ថាយើងអង្គុយជួរទី2កៅអី A អញ្ចឹងយើងត្រូវមើលនៅខាងលើហ្នឹងទៅគេដាក់ឲ្យជួរទី2អញ្ចឹងទៅ A B C អញ្ចឹងនៅពេលដែលយើងរកជួរហើយនឹងកៅអីរបស់យើងឃើញហើយយើងត្រូវទុកអា carry on suitcase របស់យើងអញ្ចឹងនៅលើកៅអីអង្គុយរបស់យើងហ្នឹងគឺជាកន្លែងទុកវ៉ាលីរបស់យើងអញ្ចឹងយើងបើកមកយើងទុកអា carry on suitcase អារៀងធំរបស់យើងហ្នឹងទៅខាងលើហ្នឹងហើយចំពោះ backpack វិញវាទូចយើងអាចដាក់នៅក្រោមកៅអីអង្គុយបានអញ្ចឹងអាហ្នឹងអត់មានបញ្ហាទេហើយចំណុចមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចូលយន្តហោះរៀងក្រោយគេអញ្ចឹងនៅពេលដែលកន្លែងកៅអីអង្គុយរបស់អ្នកទាំងអស់គ្នាអត់មានកន្លែងទុកវ៉ាលីទេអញ្ចឹងយើងអាចដើររកកន្លែងណាទូលាយដើម្បីដាក់ក៏បានដែរវាអត់មានបញ្ហាហាទេពីព្រោះអ្នកខ្លះគេមានកាបូប2ហ្នឹងគេដាក់នៅខាងលើនឹង2អញ្ចឹងនៅពេលដែលយើងទៅក្រោយគេគឺអត់មានកន្លែងដាក់ទេអញ្ចឹងភ្នាក់ងារយន្តហោះខាងយន្តហោះហ្នឹងគេនឹងរកកន្លែងដាក់ឲ្យយើងទោះបីយើងអង្គុយកន្លែងហ្នឹងហើយដាក់វ៉ាលីកន្លែងផ្សេងក៏វាអត់មានបញ្ហាដែរអញ្ចឹងចូលដល់ចំណុចទី5នៅពេលដែលយើងរកកៅអីអង្គុយរបស់យើងបានហើយអញ្ចឹងមុននឹងចេញដំណើរគេនឹងណែនាំយើងតើយើងត្រូវធ្វើម៉េចខ្លះមុននឹងហោះហ្នឹងអញ្ចឹងគឺយើងត្រូវដាក់ខ្សែក្រវ៉ាត់គេមានអុកស៊ីហ្សែនមកគឺអុកស៊ីហ្សែនហើយនឹងអាវពោងបើសិនជាមានបញ្ហាគឺអុកស៊ីហ្សែនមកហ្នឹងវានឹងធ្លាក់មកហើយយើងដាក់អុកស៊ីហ្សែនមកហ្នឹងគ្រប់ច្រមុះទៅហើយនឹងបើសិនជាមានបញ្ហាត្រូវចុះទឹកចុះអីចឹងគេមានអាវពោងឲ្យយើងគេនឹងប្រាប់ទីតាំងហើយនឹងវិធីក្នុងការប
ប្រាប្រាស់ហើយគេនឹងប្រាប់ផ្លូវចេញនៅពេលដែលមានបញ្ហាថាយើងនៅក្នុងទីតាំងនេះយើងត្រូវចេញផ្លូវណាដើម្បីគៀកនឹងកន្លែងដែលយើងចេញហើយបើយើងស្ដាប់គេមិនតន់ទេគឺគេមានទិដ្ឋភាពនៅខាងមុខយើងនឹងដើម្បីឲ្យយើងមើលបានកន្លែងណាផ្លូវចេញកន្លែងអុកស៊ីហ្សែនម៉ាស់នឹងយើងត្រូវពាក់ធ្វើម៉េចឲ្យធ្វើម៉េចអញ្ចឹងខ្ញុំសង្ឃឹមថានៅពេលដែលអ្នកទាំងអស់គ្នាជិះយន្តហោះនឹងគឺមិនប្រើអារបស់អស់នឹងទេពីព្រោះរបស់អស់នឹងគឺប្រើនៅពេលដែលមានហានិភ័យតែប៉ុណ្ណោះសង្ឃឹមថានឹងមិនជួបបញ្ហានឹងទេតែយន្តហោះឡើងតាមមានអារម្មណ៍យ៉ាងម៉េចចឹងបើសិនជាអ្នកទាំងអស់គ្នាធ្លាប់ជិះ roller coaster ដែលវាជិះលឿនចាប់ដើមទៅចេញលឿនគឺអារម្មណ៍ដូចគ្នាអញ្ចឹងគឺយន្តហោះគឺវាត្រូវការកម្លាំងខ្លាំងដើម្បីរុញគ្រប់ល្បឿនវាអាចហោះទៅបានអញ្ចឹងនៅពេលដែលយន្តហោះចាប់ដើមឡើងលើកដំបូងយើងនឹងមានអារម្មណ៍ទៅដូចឡានយើងជិះជាន់លឿនអញ្ចឹងគឺយើងនឹងថយក្រោយអញ្ចឹងទៅហើយយើងមានអារម្មណ៍រៀងញ័រខ្លាំងតិចសលេងក៏ខ្លាំងយន្តហោះព្រោះយន្តហោះវាម៉ាស៊ីនធំអញ្ចឹងពេលហោះឡើងដល់រយៈកម្ពស់មួយហើយគឺគេនឹងប្រាប់យើងឲ្យថាយើងអាចដោះខ្សែក្បាត់បានយើងអាចតម្រេតខ្លួនបានអញ្ចឹងទៅហើយបន្ទាប់មកបើសិនជាយើងជន់ហោះយើងជិះហ្នឹងគឺថ្ងៃផ្លូវនឹងវាឆ្ងាយច្រើនម៉ោងគឺគេមានឲ្យមកហូបឲ្យយើងហើយបើយើងអត់ទេយើងអាចទិញនៅលើនឹងក៏បានដែរអញ្ចឹងចូលដល់ចំណុចទី5គឺការចោះចតអញ្ចឹងមុនពេលដែលយន្តហោះចោះចតហ្នឹងគេនឹងប្រាប់យើងឲ្យថាយើងត្រូវធ្វើអីខ្លះអញ្ចឹងយើងត្រូវដាក់ខ្សែក្បាត់ហើយក្អីដែលយើងដាក់ទម្រេខ្លួននេះយើងត្រូវកាច់វាត្រង់ហើយ pray អញ្ចឹងការចោះចតហ្នឹងយើងមានអារម្មណ៍ផ្លែដូចការប៉ះទង្គិចជាមួយអីមួយអញ្ចឹងព្រោះយន្តហោះវាធំអញ្ចឹងវាចោះចតវាត្រូវប៉ះមួយផ្លូវហ្នឹងអញ្ចឹងយើងមានអារម្មណ៍ថាអង្គើក្នុងហ្នឹងតិចតែវាអត់មានបញ្ហាអីទេអញ្ចឹងបន្ទាប់ពីយន្តហោះនឹងចុះចតបានដោយសុវត្ថិភាពហើយអញ្ចឹងគេនឹងប្រាប់យើងថាតើឥឡូវនៅតំបន់ដែលយើងចុះហ្នឹងគឺម៉ោងប៉ុន្មានហើយមានអាកាសធាតុយ៉ាងណាដែរហើយអញ្ចឹងទៅគឺគេនឹងប្រាប់យើងអំពីស្ថានភាពទូទៅរបស់តំបន់ដែលយើងបានចុះចតហ្នឹងហើយនៅពេលដែលយន្តហោះចុះហើយគេបើក gate ឲ្យយើងចេញហើយបើសិនជាយើងនៅខាងក្រោយយើងអង្គុយខាងក្រោយគេអាហ្នឹងយើងអាចអ្នកខ្លះគេឲ្យខាងក្រោយចេញមកមុនយ៉ាងទៅហើយបើសិនជាយើងអត់មានវ៉ាលីអីញ៉ៃញ៉ៃទេយើងមានតែ backpack នៅខោកៅអីនឹងមួយទេយើងអង្គុយនៅខាងគៀនហ្នឹងយើងអាចលួចចេញមកបានប៉ុន្តែវាមិនយូរប៉ុន្មានទេព្រោះអ្នកដែលជឿនហោះគឺសិតតែអ្នកបញ្ញាប់អញ្ចឹងគឺចេញយ៉ាងយូរ10នាទីទេគឺចេញអស់ហើយពីយន្តហោះហ្នឹងធំមកប៉ុណ្ណាក៏ដោយអញ្ចឹងចំណុចទី6គឺនៅពេលដែលយើងចេញផុតពីយន្តហោះហើយគឺយើងត្រូវដើរទៅរក check in luggage របស់យើងអញ្ចឹងគេនឹង sign គេនឹងមានដាក់ exit កន្លែងផ្លូវចេញហើយនឹង luggage claim អញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងដែលយើងត្រូវទៅចាំយក check in luggage របស់យើងអញ្ចឹងយើងដើរទៅហើយនៅកន្លែង luggage claim ហ្នឹងគឺវាមានចែក airline ទៀតយើងជិះតាម EVA ឬក៏ជិះតាម Korean Air យើងត្រូវមើលថាតើកន្លែងដែលវ៉ាលីយើងចេញមកហ្នឹងវាត្រូវជាមួយជើងយន្តហោះរបស់យើងអត់ជាងយើងត្រូវមើលកន្លែងហ្នឹងហើយជាទូទៅវាពិបាកដែរវាអត់មានប៉លិសមានអីទេអញ្ចឹងកន្លែងដែលបាត់ភាគច្រើនគឺបាត់តែកន្លែងចេញហ្នឹងអ្នកខ្លះគេប្រឡំយកអាលីរបស់យើងចេញមកអញ្ចឹងទៅគេទៅថាបាត់ទៅព្រោះនៅពេលយើងចេញហ្នឹងគឺអត់មាន security check អីម្ដងទៀតទេគឺចេញពីយន្តហោះដើរយកអាលីចេញទៅក្រៅអញ្ចឹងកន្លែងហ្នឹងយល់ល្អគឺអ្នកទាំងអស់គ្នាចេញពីក្នុងយន្តហោះឲ្យបានលឿនបំផុតតែកាន់កន្លែងយកវ៉ាលីហ្នឹងមុននឹងគេបញ្ជូនវ៉ាលីហ្នឹងចេញមកដល់អញ្ចឹងកន្លែងហ្នឹងគឺជាចំណុចមួយដែលអ្នកទាំងអស់គ្នាត្រូវដឹងប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចេញមិនទាន់ទេក៏វាអត់មានបញ្ហាដែរហើយចំពោះអ្នកដែលដាក់អីវ៉ាន់មកដូចជាលក្ខណៈកេះអញ្ចឹងអឺ airport ខ្លះគឺកន្លែងរបស់ហ្នឹងគឺវាចេញមកកន្លែងផ្សេងអញ្ចឹងជួនកាលគេចេញវ៉ាលីកន្លែងហ្នឹងហើយអាកន្លែងកេះហ្នឹងគឺជាចេញក្បែរហ្នឹងអញ្ចឹងយើងត្រូវមើលកន្លែងហ្នឹងបើសិនជាយើងរងចាំយូរហើយឡើងមានវ៉ាលីធ្លាក់មកហើយវាអត់ឃើញកេះរបស់យើងទេយើងត្រូវមើលគេក្បែរហ្នឹងជួនកាលគេយកអាកេះហ្នឹងទៅដាក់ផ្នែកកេះហ្នឹងវាម្ដុំរបស់គេអញ្ចឹងហើយចំណុចទី7ចុងក្រោយដែលជាចំណុចពិសេសនេះគឺចំពោះអ្នកដែលជាយន្តហោះពីប្រទេសកម្ពុជាចុះនៅសហរដ្ឋអាមេរិកហើយបន្តទៅកាន់រដ្ឋផ្សេងទៀតអញ្ចឹងរាល់អ្នកដែលមកហ្នឹងគឺត្រូវដកអា check in luggage ហ្នឹង
ត្រូវដកចេញហើយ check in ម្ដងទៀតដោយពេលយើងដំបូងអញ្ចឹងដោយ like ករណីអ្នកមកតាមឆ្នោត DV អ្នកទាំងអស់គ្នានឹងទទួលបានស្រោមសម្បត្តិមិត្តចិត្តអញ្ចឹងពេលដែលយើងចេញពីយន្តហោះមកដល់ទឹកដីសហរដ្ឋអាមេរិកភ្លាមគឺយើងមិនទៅកន្លែងដែលយកបាលីទេគឺយើងត្រូវទៅជួបប៉ូលីសឬក៏ភ្នាក់ងារនៅក្នុងនោះជាមួយនឹងកញ្ចប់បិទចិត្តនោះយើងត្រូវទៅរក department មួយដែលគេហៅឈ្មោះកាត់ថា DHS ដែលវាមានឈ្មោះពេញថា Department of Homeland Security ដែលកន្លែងនេះគឺយើងត្រូវចូលទៅដើម្បីយកអាសនសម្បត្តិបិទចិត្តនោះឲ្យគេហើយគេនឹងបោះត្រា temporary green card ឲ្យយើងគឺ green card បណ្ដោះអាសន្នដែល green card បណ្ដោះអាសន្ននេះគឺជាសម្បត្តិដែលយើងអាចចូលទៅក្នុងប្រទេសអាមេរិកដោយស្របច្បាប់អញ្ចឹងនៅពេលយើងបានអា temporary green card ក្នុង passport នឹងហើយបានយើងមានសិទ្ធិទៅយកវ៉ាលីរបស់យើងអញ្ចឹងយើងយកវ៉ាលីរបស់យើងហើយយើង check in ម្ដងទៀតហើយធ្វើ security checkpoint ឡើងវិញនៅពេលដែលយើងធ្វើអាទាំងពីរនឹងហើយយើងទៅដើររក gate យើងដូចយើងចូលយន្តហោះពេលដំបូងនឹងអញ្ចឹងចំណុចនេះគឺជាចំណុចពិសេសសម្រាប់អ្នកដែលមកតាមឆ្នោត DV អូខេអញ្ចឹងបាទអ្នកទាំងអស់គ្នាបានស្ដាប់ទាំង7ចំណុចនេះហើយខ្ញុំសង្ឃឹមថានៅពេលដែលអ្នកទាំងអស់គ្នាជឿហោះលើកទី1គឺនឹងមិនសូវមានអារម្មណ៍ភ័យព្រួយឡើយត្រូវចាំថាការជឿហោះគឺដោយការជឿឡានក្រុងអញ្ចឹងគ្រាន់តែមួយជិះលើដីមួយជិះលើអាកាសអញ្ចឹងវាខុសគ្នាតែប៉ុណ្្នឹងឯងអញ្ចឹងក៏មានការព្រួយបារម្ភផងដែរហើយបើសិនជាអ្នកមានបញ្ហានៅក្នុងពលិញហោះគឺក្នុងនោះគឺមានពលិហើយនឹងភ្នាក់ងារជាច្រើនដែលចាំជួយអ្នកទាំងអស់គ្នាអញ្ចឹងបើសិនជាចូលចិត្តនៅវីដេអូនេះសូមជួយ like និង comment ដើម្បីឲ្យខ្ញុំបានផលិតវីដេអូផ្សេងៗទៀតដើម្បីចែកជាចំណេះដឹងក្នុងការមករស់នៅក្នុងសហរដ្ឋអាមេរិកនេះសូមអរគុណនិងជួបគ្នាក្នុងវីដេអូក្រោយ។